បទថាមានភាពតានតឹងនិងមានការប៉ះទង្គិចគ្នារវាងកម្ពុជានិងថៃនៅតាមព្រំដែនគោកដែលជាបញ្ហាក្តៅគគុកនាពេលកន្លងមកប៉ុន្តែលោកអ្នកដឹងទេថានៅពីក្រោមផ្ទៃទឹកដ៏ស្ងប់ស្ងាត់ជាង 50,000 គីឡូម៉ែត្រការ៉េកម្ពុជាក៏កំពុងរៀបចំពង្រឹងសមត្ថភាពកងទ័ពជើងទឹកយ៉ាងស្ងៀមស្ងាត់ជាទីបំផុតវានឹងក្លាយទៅជាកម្លាំងការពារដែនសមុទ្រដ៏រឹងមាំហើយមានសមត្ថភាពគ្រប់គ្រាន់ក្នុងការទប់ទល់និងបង្ក្រាបរាល់ការឈ្លានពាននានារបស់សត្រូវហើយនេះគឺជាយុទ្ធសាស្ត្រការពារជាតិដ៏ច្បាស់លាស់មួយដែលស្ដែងចេញពីសិល្បៈការទូតដ៏ឆ្លាតវៃនិងការត្រៀមខ្លួនជាយុទ្ធសាស្ត្ររយៈពេលវែងតើកម្ពុជាបានពង្រឹងសមត្ថភាពកងទ័ពជើងទឹកអ្វីខ្លះតោះទៅទស្សនាវីដេអូនេះទាំងអស់គ្នាដើម្បីឆ្លើយតបទៅនឹងការប្រែប្រួលនៃភូមិសាស្ត្រនយោបាយនៅក្នុងតំបន់និងតម្រូវការជាក់ស្ដែងក្នុងកិច្ចការពារធនធានធម្មជាតិក៏ដូចជាផ្លូវពាណិជ្ជកម្មសមុទ្ររបស់ខ្លួនកម្ពុជាកំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងទៅលើយុទ្ធសាស្ត្រចំនួន3សំខាន់ដូចតទៅទី1ការកសាងមូលដ្ឋានទ័ពជើងទឹកការពីអតីតកាលមូលដ្ឋានទ័ពជើងទឹករៀមគ្រាន់តែជាកំពង់ផែយោធាតូចមួយប៉ុណ្ណោះវាមិនអាចឲ្យនាវាចម្បាំងខ្នាតធំចូលចតបានឡើយដែលនេះជាឧបសគ្គដ៏ធំមួយប៉ុន្តែនាពេលបច្ចុប្បន្នកម្ពុជាបានបើកទំព័រប្រវត្តិសាស្ត្រថ្មីមួយដោយធ្វើការកែតម្រង់រចនាសម្ព័ន្ធកំពង់ផែរៀមទាំងស្រុងតាមរយៈការស្ដារព្រែកនិងបូមសាច់បាតសមុទ្រឲ្យកាន់តែជ្រៅព្រមទាំងមានបំពាក់គ្រឿងបរិក្ខារយុទ្ធសាស្ត្រសំខាន់បានធ្វើឲ្យកំពង់ផែនេះមានលទ្ធភាពឲ្យនាវាចម្បាំងខ្នាតធំនិងមានទម្ងន់ធ្ងន់ដូចជាប្រភេទ Covert ឬ Frigate អាចចូលចតបានមូលដ្ឋានថ្មីនេះមានមជ្ឈមណ្ឌលជួសជុលនាវាផ្ទាល់ខ្លួនធ្វើឲ្យកម្ពុជាមានភាពជាម្ចាស់ការពេញលេញក្នុងការថែទាំនិងជួសជុលដូចជាការផ្គត់ផ្គង់សភាវុធស្បៀងអាហារនិងប្រេងឥន្ធនៈដល់កងនាវារបស់ខ្លួនទី2យុទ្ធសាស្ត្របំពាក់សភាវុធស្របពេលដែលមូលដ្ឋានទ័ពជើងទឹករៀមទទួលបានការអភិវឌ្ឍរចនាសម្ព័ន្ធយ៉ាងខ្លាំងក្លាកម្ពុជាក៏ទទួលបានសភាវុធនិងនាវាទំនើបជាបន្តបន្ទាប់ពីប្រទេសចិនដែលនេះមិនមែនជារឿងចៃដន្យឡើយសភាវុធទាំងនេះមានយុទ្ធសាស្ត្រនិងបែងចែកតួនាទីទៅតាមជំនាញនិងប្រសិទ្ធភាពរបស់ពួកវាខាងក្រោមនេះគឺជានាវាចម្បាំងនិងគ្រឿងយុទ្ធោពករសំខាន់ចំនួន3ប្រភេទដែលកម្ពុជាបានបំពាក់បំពន់ឲ្យទៅកងទ័ពជើងទឹកថែប56នេះគឺជានាវាល្បាតខ្នាតធំដែលត្រូវបានរចនាឡើងតាមបច្ចេកវិទ្យាបំបាំងកាយធ្វើឲ្យសត្រូវពិបាកចាប់សញ្ញាក្នុងការស្វែងរកទីតាំងរបស់វាខ្លាំងណាស់កម្ពុជាទទួលបាននាវានេះពីប្រទេសចិនចំនួន2គ្រឿងបច្ចុប្បន្នមួយគ្រឿងមានវត្តមាននៅកម្ពុជារួចហើយចំណែកមួយគ្រឿងទៀតនឹងទទួលបាននៅពេលក្រោយនាវានេះអាចផ្ទុកទម្ងន់ចន្លោះពី 1,300 តោនទៅ 1,500 តោននិងមានប្រវែងខ្លួន90ម៉ែត្រទំហំដ៏ធំនេះអនុញ្ញាតឲ្យនាវាអាចធន់នឹងរលកសមុទ្រខ្លាំងនិងអាចបើកបរនៅលើសមុទ្រទឹកជ្រៅបានរាប់សប្តាហ៍ទោះបីជាកំណែទម្រង់ដែលផ្ទេរមកឲ្យកម្ពុជាត្រូវបានកែសម្រួលដើម្បីផ្ដោតលើការងារយាមល្បាតក៏ដោយនាវានេះនៅតែរក្សាបាននូវប្រព័ន្ធរ៉ាដាដ៏ទំនើបនិងកាំភ្លើងធំស្វ័យប្រវត្តិប្រភេទ HPJ-26 ដែលមានទំហំគ្រាប់76មីលីម៉ែត្រនៅផ្នែកខាងមុខកាំភ្លើងនេះមានសមត្ថភាពខ្ពស់ក្នុងការវាយប្រហារគោលដៅលើផ្ទៃទឹកគោលដៅនៅលើគោកនិងនៅលើអាកាសវាគឺជានាវាចម្បាំងដែលត្រូវបានរចនាឡើងឲ្យមានលទ្ធភាពប្រើប្រាស់ប្រព័ន្ធមីស៊ីលប្រឆាំងនាវាប្រភេទ YJ-83 និងមីស៊ីលការពារអាកាស HQ-10 អ្វីដែលកាន់តែពិសេសនាវានេះមានសមត្ថភាពអនុញ្ញាតឲ្យឧទ្ធម្ភាគចក្រប្រភេទ Z9 អាចចុះចតបានដោយងាយស្រួលផងដែរថែប21កម្ពុជាទទួលបានថែប21ចំនួន4គ្រឿងពីប្រទេសចិនវាគឺជានាវាវាយប្រហារដែលមានភាពរហ័សរហួននិងមានកម្លាំងបំផ្លិចបំផ្លាញខ្លាំងនាវានេះមានទម្ងន់ផ្ទុកប្រហែល205តោនបំពាក់ដោយម៉ាស៊ីនម៉ាស៊ូតដែលមានកម្លាំងខ្លាំងធ្វើឲ្យវាមានល្បឿនរហូតដល់62គីឡូម៉ែត្រក្នុង1ម៉ោងដែលជាល្បឿនដ៏លឿនបំផុតមួយនៅលើផ្ទៃទឹកថែប21ក៏មានសមត្ថភាពអាចបំពាក់ប្រព័ន្ធមីស៊ីលប្រឆាំងនាវាប្រភេទ C801 ដែលមានសមត្ថភាពហោះទាបពីលើផ្ទៃទឹកធ្វើឲ្យប្រព័ន្ធរ៉ាដាការពារខ្លួនរបស់សត្រូវពិបាកស្ទាក់ចាប់ក្រៅពីនេះវាក៏មានបំពាក់ប្រព័ន្ធកាំភ្លើងយន្តភ្លោះប្រភេទ30មីលីម៉ែត្រចំនួន2ដើមសម្រាប់បាញ់ប្រហារយន្តហោះដ្រូនឬគោលដៅចល័តផ្សេងថែប62នេះគឺជានាវាល្បាតដែលជាកេរដំណែលពីប្រទេសចិនផងដែរកងទ័ពកម្ពុជាមានប្រើប្រាស់វាច្រើនជាងគេ
និងជាកម្លាំងប្រតិបត្តិការដ៏សកម្មប្រចាំថ្ងៃមានទម្ងន់170តោនរាងវែងស្ដើងនិងមានបាតរយៈដែលអនុញ្ញាតឲ្យវាមានភាពបត់បែនខ្ពស់ក្នុងការបើកបរចូលទៅក្នុងតំបន់ទឹករយៈតាមច្រកកោះឬតំបន់គៀកនឹងឆ្នេរទោះបីមិនមានបំពាក់ប្រព័ន្ធមីស៊ីលប៉ុន្តែវាត្រូវបានបំពាក់កាំភ្លើងយន្តភ្លោះ37មីលីម៉ែត្រចំនួន2ដើមបំពាក់នៅខាងក្បាលនិងកន្ទុយព្រមទាំងមានកាំភ្លើងយន្តធុន25មីលីម៉ែត្រចំនួន2ដើមទៀតនៅចំកណ្ដាលនៃតួនាវាអាវុធធុនធ្ងន់ទាំងនេះមានប្រសិទ្ធភាពខ្ពស់និងចំណាយទាបក្នុងការបំពេញភារកិច្ចការពារឆ្នេរបង្ក្រាបចោរសមុទ្រទប់ស្កាត់ការរត់ពន្ធខុសច្បាប់និងការពារធនធានធម្មជាតិសមុទ្រជាក់ស្ដែងនាវាដែលបានរៀបរាប់ខាងលើទាំង3ប្រភេទនេះសុទ្ធតែជាជំនួយឥតសំណងពីប្រទេសចិនមកកាន់កម្ពុជាដែលជាគ្រឹះមិត្តភាពដ៏រឹងមាំសម្រាប់ប្រទេសទាំងពីរយុទ្ធសាស្ត្រទី3ការបណ្ដុះបណ្ដាលនិងកិច្ចសហប្រតិបត្តិការអន្តរជាតិក្រៅពីការបំពាក់គ្រឿងសព្វាវុធនិងការកសាងមូលដ្ឋានទ័ពជើងទឹកកម្ពុជាក៏ទទួលបានឱកាសបណ្ដុះបណ្ដាលបច្ចេកវិទ្យាជាន់ខ្ពស់ពីប្រទេសចិនតាមរយៈការផ្តល់អាហារូបករណ៍និងវគ្គបណ្ដុះបណ្ដាលពិសេសដល់នីតិហានជើងទឹកលើជំនាញបញ្ជាការនាវានិងវិស្វកម្មនាវាចម្បាំងដើម្បីធានាថាទាហានកម្ពុជាអាចគ្រប់គ្រងសព្វាវុធទំនើបនិងរចនាសម្ព័ន្ធថ្មីបានដោយខ្លួនឯងបន្ថែមពីលើនេះកម្ពុជាតែងតែបានចូលរួមធ្វើសម្ពយុទ្ធទ្វេភាគីជាមួយចិនដើម្បីដុសខាត់សមត្ថភាពកងទ័ពយុទ្ធសាស្ត្រខាងលើនេះសបញ្ជាក់ឲ្យឃើញថាកម្ពុជាពិតជាបានយកចិត្តទុកដាក់ជាយុទ្ធសាស្ត្រក្នុងការពង្រឹងសមត្ថភាពការពារអធិបតេយ្យភាពត្បិតថាថវិកាជាតិមានកម្រិតទាបតែកម្ពុជានៅតែអាចទទួលបានសមត្ថភាពការពារខ្លួនតាមរយៈចំណងមិត្តភាពកម្ពុជាចិនតែម្ដងយ៉ាងណាមិញកម្ពុជានៅតែត្រូវការបំពាក់អាវុធនិងគ្រឿងយុទ្ធោពករណ៍ជាច្រើនទៀតដើម្បីឲ្យប្រទេសយើងកាន់តែខ្លាំងព្រោះថាមានតែយើងខ្លាំងទេទើបគេមិនហ៊ានប្រមាថបងប្អូនមួយចំនួនតែងតែបារម្ភអំពីគុណភាពសព្វាវុធរបស់ចិនហើយមានបំណងចង់ឲ្យរដ្ឋាភិបាលទិញយកសព្វាវុធពីប្រទេសដទៃទៀតក៏ប៉ុន្តែចិនគឺជាប្រទេសតែមួយគត់ដែលផ្ដល់ជំនួយយោធាឥតសំណងមកឲ្យកម្ពុជាច្រើនបំផុតហើយគុណភាពអាវុធរបស់ចិនក្នុងពេលបច្ចុប្បន្នក៏ល្អប្រើដែរកម្ពុជាមិនអាចចំណាយលើសលប់លើអាវុធដែលមានតម្លៃថ្លៃនិងមានលក្ខខណ្ឌនយោបាយស្មុគស្មាញរបស់ប្រទេសលោកខាងលិចបានទេតើបងប្អូនយល់ឃើញថាកម្ពុជាគួរបំពាក់សព្វាវុធអ្វីខ្លះទៀតសម្រាប់ការពារដែនសមុទ្រសូមបញ្ចេញមតិយោបល់ក្នុងប្រអប់ comment ខាងក្រោមប្រសិនបើចូលចិត្តវីដេអូនេះសូមចុច like share និង subscribe ជួបគ្នានៅវីដេអូបន្ទាប់អរគុណសូមជម្រាបលា